ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំថ្នាំមួយប្រភេទអានេះខ្ញុំជុះវាហើយនេះស្លឹកវាអានេះដើមវាណាបងប្អូននេះស្គាល់ហើយបងប្អូនម្រុំហើយនេះស្លឹកវាហើយសម្រាប់បងប្អូនណាអឺដែលមានបញ្ហាទល់លាមកអញ្ចឹងអឺតែយើងដាក់ហាលវានេះយើងហាលនៅម្លប់នេះដល់ពេលយើងស្ដិលនៅម្លប់ទៅដល់ពេលអាស្លឹកវារយហ្នឹងណាស្លឹកវារយហ្នឹងយើងជជុះជជុះវាមកនេះយើងជជុះមកបានស្លឹកអញ្ចឹងហើយបើសិនជាបងប្អូនណាដែលអឺមានម៉ាស៊ីនក្លុកណាយើងហាលនៅម្លប់ស្ងួតយើងនេះយើងរើសស្មែងស្មែងរឹងរឹងនឹងចេញទៅយើងយកក្លុកម៉ាស៊ីនក្លុកយើងហ្នឹងតែពេលយើងហាលស្ងួតតែហាលហាលនៅម្លប់ហាលស្ងួតយើងយកទៅក្លុកឲ្យម៉ត់មកយើងដាក់នៅក្នុងកូនកឡអីមួយទុកប្រើណាហើយស្លឹកម្រុំនេះសម្រាប់ដែលយើងបត់ជើងមិនអស់បត់ជើងមកក្តៀនពិបាកបត់ជើងអានេះចង់និយាយពីនិមួកបត់ជើងមិនចេញបត់ជើងមកក្តៀនបត់ជើងមកមិនអស់អាហ្នឹងសម្រាប់យើងបត់ជើងធំណាបញ្ហាបត់ជើងធំហើយវិធីសាស្ត្រប្រើសម្រាប់តែបងប្អូនដែលក្លុកឬក៏កិនហើយមាត់យើងដាក់មួយស្លាបព្រាទៅហើយយើងដាក់ទឹកក្តៅមួយកែវទៅណាសម្រាប់តែយើងអត់បានកិនណាយើងអត់មានអីសម្រាប់តែយើងកិនវាមាត់ទេយើងប្រើវិធីសាស្ត្រប្រើយើងប្រើប៉ុណ្ណេះមកនេះហើយតែប៉ុណ្ណឹងយើងប្រើតែប៉ុណ្្នឹងមកយើងឆុងទឹកក្តៅមួយកែវមកអញ្ចឹងសម្រាប់នៃការប្រើព្រឹកមួយដងល្ងាចមួយដងម្ដងមួយកែវហើយសម្រាប់យើងឆុងស្លឹកវាដែលហាលស្ងួតយើងឆុងប៉ុណ្ណេះមកនេះបើសម្រាប់ដែលយើងកិនមាត់ហើយយើងដាក់តែមួយស្លាបព្រាបានហើយមួយថ្ងៃ2ដងសម្រាប់ព្យាបាលអាការៈអឺទល់លាមកដែលយើងបត់ជើងមកមិនអស់យើងពិបាកបត់ជើងអានេះព្យាបាលរោគទល់លាមកតែវាមានអត្ថប្រយោជន៍ច្រើនខ្ញុំលើកតែពីទល់លាមកតែមួយមុខទេយកមកចែករំលែកបាទសូមអរគុណ។